បងឲ្យអូនឯង50000ហើយយកទុកចាយណា អរគុណឯបងលុយនេះខ្ញុំអត់ហ៊ានចាយទេខ្ញុំយកទុកឲ្យម៉ែ អឺល្អណាស់អូនល្អណាស់នៅក្មេងសោះចេះគិតដល់ម៉ែឪ បាទបងខ្ញុំគិតដល់ម៉ែតែនៅឪសុំ50000ទៀតហ៎បងយកជូនឪ អាអូនបងគិតថាតែ50000នឹងបានហើយយកជូនម៉ែជូនតែម៉ែមួយទៅបានហើយណា បាទបងខ្ញុំជូនម៉ែក៏បានដែរតែបើជូនមួយអត់មួយដឹងតវាយគ្នាហើយ ឥឡូវ អាឡូម៉ែថ្ងៃហ្នឹងបិណ្ឌទីម៉ានហើយម៉ែម៉ែឯងវិចមិនសមនៅម៉ែខ្ញុំនឹកផ្ទះចង់ទៅបោះបាយបិណ្ឌហើយសួរម៉ែមើលបានបានវត្តហើយម៉ែបានបានវត្តហើយម៉ែហើយវត្តយើងនៅឡៃដែលតាម៉ែអើយអាចុះវត្តមានអាណាលើកទៅណាខំប្រឹងធ្វើការទៅកំឡាគិតរឿងជុំហ្នឹង អាពីរនេះកុំឡាយយាយទូរស័ព្ទខំផឹងធ្វើការយកកដេញចោល ប៉ុណ្ណឹងបានទេម៉ែនៅឡៃធ្វើការខ្ញុំមានអ្នកបុករុកច្រើនណាស់ អីអាពីរអ្នកនេះឯងខំណែនាំវាថាឯងបុករុក ធម្មតាយើងធ្វើការល្អគេចំណែនអញ្ចឹងឯងអាគុត ហើយខំផឹកធ្វើការល្អទៅហែងទៅគ្មានអាគេចំណែនហែងទេ តាសុំសួរតាឯងមើលមើលខែភ្ជុំតាឯងក៏មហកយ៉ាត់បាប